អ្នកទាំងអស់គ្នាជួបខ្ញុំបានទៀតហើយពីណា Football បាទថ្ងៃនេះខ្ញុំមកធ្វើចម្លាក់មួយដែលធ្វើចេញអំពីឈើបេងបាទវានេះគឺទឹកដៃរបស់ខ្មែរយើងទេឈើមកគល់ឈើមកសាច់តែម្ដងបន្តទេអ្នកទាំងអស់គ្នាមើលមើលបាទចម្លាក់របស់ខ្មែរយើងទេអ្នកឆ្លាក់ឡើងអានេះរូបនេះដូចជានៅក្នុងប្រាសាទអង្គរតូចបែបលក្ខណៈបញ្ជាក់អំពីជីវភាពរស់នៅរបស់ប្រជាជនរបស់យើងហើយនឹងស្ដាច់ដែលនេះខាងកងទ័ពជើងទឹកអានេះបើនិយាយខុសត្រូវយ៉ាងណាសុខតាកាន់តែវិទ្យុទៅបងតានេះមកធ្វើឆ្នាំឲ្យគេទេបោះគេទេចម្លាក់របស់គេធ្វើនៅខាងព្រៃត្មាក់តែនេះនៅព្រៃលៀបសាមញ្ញទៅព្រៃត្មាក់ចម្លាក់បុរាណខ្មែរយើងនេះជាងខ្មែរជាងទឹកដៃរបស់ខ្មែរយើងទេបាទណាបាទអ្នកទាំងអស់គ្នាចូលចិត្តសូមជួយ like និង comment នៅវីដេអូនេះម្នាក់មួយផងជួយលើកទឹកដៃរបស់ខ្មែរយើងសាច់នេះប្រភេទឈើបេងទំហំវាធំល្អឆ្លាក់ដោយទឹកដៃឆ្លាក់ដោយដៃតែម្ដងមិនមែនឆ្លាក់ម៉ាស៊ីនទេព្រោះឆ្លាក់ដោយម៉ាស៊ីនវាស៊ីស្មៅវាអត់សូវផុសដល់ម្លឹងពេកទេបាទតែបើឆ្លាក់ដោយដៃកន្លែងណាដែលជាងវិញខ្លាំងគឺផុសខ្លាំងតែម្ដងដូចនេះកន្លែងនេះដូចជាប្រភេទស្ដាច់ស្ដាច់គង់នៅលើសាយណានេះគឺប្រភេទឆ្លាក់វ៉ៅបានដាក់ទៅក្នុងកាមេរ៉ាគឺស្អាតចឹងដល់នៅខាងក្រៅរឹតតែស្អាតចឹងនឹងទៀតបាទតែខ្ញុំខាងជាងឆ្នាំទេអរគុណចំពោះការតាមដាននៅវីដេអូនេះបើមានកំហុសខុសឆ្គងយ៉ាងណាមេត្តាកាន់តែទទួលជួបគ្នានៅវីដេអូក្រោយៗ